បាទឃើញព្រួយព្រួយញោមគឺតំបន់ទឹកពុះទឹកពុះទេសភាពកន្លែងទឹកពុះមិនច្រើនប្រមាណទេតែវាលក្ខណៈធម្មជាតិមានកម្ដៅកន្លែងទឹកមិនមានរោងអីមានញាតញោមហ្នឹងញាតរោងកំពុងតែត្រាំជើងត្រាំជើងបាត់រូបគេជាតិនឹងឲ្យហោតាមទឹកក្តៅទឹកពុះនេះនេះតំបន់តំបន់ទឹកពុះនេះញោមឃើញនេះព្រួយព្រួយដូចជើងដាំយ៉ាងនេះជំនឿរបស់ញាតិញោមគិតថាត្រាំទឹកក្តៅចឹងទៅអាចជារោគជាជាតិអញ្ចឹងទៅតាមការជឿរបស់គាត់អញ្ចឹងដែរហើយតំបន់ទឹកពុះហ្នឹងគឺស្ថិតនៅក្នុងខេត្តកំពង់ស្ពឺឈរនៅក្បែរអញ្ចឹង